សួស្តីអ្នកនរនេះគឺជា drone ម៉ាកថ្មីមួយទៀតដែលមានឈ្មោះថា Traveler Pro S17 អញ្ចឹងលេខសម្គាល់របស់ drone នេះគឺម៉ាក Traveler Pro S17 drone នេះវាមានច្រើន version តែ version ដែលខ្ញុំកំពុងតែបង្ហាញនេះគឺ version optical flow position version ភ្ជាប់មកជាមួយនឹងកាមេរ៉ា1080វាមានច្រើន version ដូចជាកាមេរ៉ា 720p version កាមេរ៉ា1080 pixel version កាមេរ៉ា 4K version តែនៅកន្លែងខ្ញុំមានលក់គឺមានប្រភេទកាមេរ៉ា1080ហើយនិង 4K វាមាន GPS version ផងដែរប៉ុន្តែកន្លែងខ្ញុំអត់មានទេអញ្ចឹង drone ដែលខ្ញុំកំពុងបង្ហាញនេះគឺ Traveler Pro S17 1080 version អូខេដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលខាងក្នុងទាំងអស់គ្នាអូខេបន្ទាប់ពីបើកប្រអប់ខាងក្រៅមកយើងមានឃើញប្រអប់ខាងក្នុងនេះគឺវាមានបង្ហាញពីរូបតេឡេរបស់ drone ហ្នឹងដៃបញ្ជារបស់ drone ហ្នឹងហើយក៏មានអក្សរណែនាំមួយចំនួននៅលើហ្នឹងផងដែរអូខេឥឡូវយើងចាប់ផ្ដើមចូលទៅមើលខាងក្នុងទាំងអស់គ្នាតើមានអ្វីខ្លះអូខេនេះគឺជា drone S17 ចឹងយើងចាប់ផ្ដើមយកសម្បកវាចេញអូខេនេះគឺជារូបរាង drone S17 គឺវាប្រើលក្ខណៈបត់ដៃបត់ជើងស្តៀង SG 900ដែរ drone នេះគឺវា upgrade មកពី drone SG 900តែវាធ្ងន់ជាងមើលទៅវាហាប់ជាង SG 900ទៀតdrone នេះវាមានកាមេរ៉ា2គ្រាប់កាមេរ៉ា1គ្រាប់នៅកន្លែងនេះហើយកាមេរ៉ាមួយទៀតនៅខាងមុខកាមេរ៉ាខាងមុខនេះមាន1080ហើយនិង 4K មាន720ដែរប៉ុន្តែយើងនាំចូលតែប្រភេទកាមេរ៉ា1080ហើយនិង 4K តែម្ដងសម្រាប់ដៃខាងមុខគឺយើងកាច់ទៅខាងមុខអញ្ចេះដៃខាងក្រោយគឺយើងកាច់ចុះមកក្រោមអញ្ចេះ drone នេះមើលទៅហាប់តែប្រភេទ motor របស់វាប្រើ motor តិចៗដូចគ្នា motor ធម្មតាមិនប្រើ motor ធំទេអាខាងនេះគឺជ័រទេគាត់ជ័រស្រោបពីលើ motor drone នេះខ្ញុំបានសាកល្បងហោះនៅហោះសាកមើលហើយគឺវាដំណើរការល្អបញ្ជាវាប្រហោះល្អអូខេឥឡូវយើងដក drone ចេញមកក្រៅនេះជា remote របស់ drone remote បញ្ជាឬយើងហៅដៃបញ្ជាហើយនៅខាងក្រោមគឺមានសៀវភៅណែនាំហើយនិងស្លាបសកួរចំនួន2នេះគឺសៀវភៅណែនាំអំពី software ពីកម្មវិធីដាក់លើទូរស័ព្ទហើយនេះគឺជា user guide សម្រាប់សៀវភៅណែនាំសម្រាប់ប្រើប្រាស់ drone ហើយនៅខាងក្នុងនេះមួយទៀតគឺខ្សែ USB មួយទៀតសម្រាប់ប្រើសម្រាប់សាកថ្មអញ្ចឹងវាមក set របស់ drone គឺមានប៉ុណ្ណឹងឯងសម្រាប់កម្លាំងថ្មវាប្រើប្រាស់កម្លាំងថ្មទំហំ1200 មីលីអាំពែមានថា 7.4 វ៉ុល 1200 មីលីអាំពែម៉ោងវាអាចហោះបានក្នុងរយៈពេលចន្លោះពី14ទៅ18នាទីហើយសម្រាប់ការបញ្ជូនរូបភាពអំពី drone មកទូរស័ព្ទវាអាចបញ្ជូនបានរហូតដល់80ម៉ែត្រមានន័យថាបញ្ជូនរូបភាពពីកាមេរ៉ា drone មកទូរស័ព្ទហ្នឹងអាចបានចម្ងាយដល់80ម៉ែត្រហើយយើងអាចបញ្ជា drone ហ្នឹងបានតាមរយៈ remote បញ្ជារបស់វាហ្នឹងបានចម្ងាយ100ម៉ែត្រសម្រាប់កម្ពស់គឺយើងហោះធម្មតាដោយសារតែ drone នេះជាប្រភេទ drone ហោះលេងកម្សាន្តហើយប្រើប្រាស់ motor តិចតួចអត់មានប្រព័ន្ធ GPS អញ្ចឹងមិន recommend ឲ្យអ្នកនរគ្នាហោះខ្ពស់ពេកទេយើងគួរតែហោះនៅទាបកម្ពស់មកល្មមត្រឹម10ម៉ែត្រឬក៏7 8ម៉ែត្រអីចឹងហោះលេងឬថតរូបលេងចិត្តតែប៉ុណ្្នឹងឯងតែយើងហោះឆ្ងាយពេកវាអាចប៉ើងអាចបាត់ drone ព្រោះវាប្រើប្រាស់ motor យើងធម្មតាអញ្ចឹងវាចាញ់ខ្យល់ហើយកាលណាខ្យល់រៀងខ្លាំងគឺវាចាញ់ហើយសម្រាប់ remote បញ្ជារបស់វាគឺអត់មានថ្មសាកនៅក្នុងនោះទេគឺយើងប្រើប្រាស់ថ្មតិចតួចមើលគឺវាប្រើប្រាស់ថ្មតិចតួចចំនួន4គ្រាប់ថ្មនេះគឺយើងទិញដាក់ក្រៅអត់មានមកជាមួយនឹង drone ដែរគឺយើងត្រូវ download ត្រូវទិញថ្មដាក់ក្រៅអូខេសម្រាប់កម្មវិធីទូរស័ព្ទឈ្មោះថា 8Fun គឺវាប្រើកម្មវិធីដោយ drone មក SG 900ដែរគឺវាប្រើកម្មវិធីមួយឈ្មោះថា 8Fun អញ្ចឹងមុននឹងប្រើប្រាស់ drone នេះបានយើងត្រូវដាក់ថ្ម remote វាមកថ្មដៃបញ្ជាវាមក
តមកទៀតយើងចាប់ផ្ដើមបើកដ្រូនហើយនឹងធ្វើការបង្ហាសាកតែម្ដងអូខេបន្ទាប់ពីដាក់ថ្មរីម៉ូតរួចយើងចាប់ផ្ដើមបើកដ្រូនតែម្ដងរបៀបបើកដ្រូនគឺយើងចុចលើប៊ូតុងមួយនេះដែលមាននៅលើថ្មហ្នឹងគឺយើងចុចម្ដងហើយចុចម្ដងទៀតភ្ជាប់ប្រហែលជា3វិនាទីមកចាំប្រឡែងវាអញ្ចឹងដ្រូនគឺចាប់ផ្ដើមបើកភ្លើងតែម្ដងហើយភ្លើងខាងមុខគឺភ្លើង LED ពណ៌ក្រហមហើយខាងក្រោយគឺមានភ្លើងខាងគូកនេះគឺពណ៌ខៀវអញ្ចឹងយើងបើកឲ្យដាក់ដ្រូនចុះមកតមកទៀតយើងបើករីម៉ូតដោយចុចលើប៊ូតុង power របស់រីម៉ូតហ្នឹងចុចឲ្យជាប់ទៅមកបើកហើយអញ្ចឹងដ្រូនហើយនៅរីម៉ូតគឺអូតូម៉ាទិកភ្ជាប់គ្នាតែម្ដងកាលណាភ្ជាប់គ្នាចោលអាភ្លើងលើដ្រូនឈប់ភ្លឺផ្លែតភ្លើងលើរីម៉ូតនេះក៏ឈប់ភ្លឺផ្លែតដែរអញ្ចឹងមុននឹងប្រហោះបានអ្នកមិនត្រូវស្វែងយល់ពីប៊ូតុងមួយចំនួននៅលើដ្រូនហ្នឹងដូចជាអូខេឥឡូវអា joystick ទាំងពីរនេះសម្រាប់ joystick ខាងឆ្វេងនេះគឺយើងប្រើសម្រាប់ដំឡើងកម្ពស់ហើយនឹងចុះមកក្រោមកាលណាខ្ញុំរុញត្រង់ឡើងទៅលើចេះដ្រូននឹងហោះឡើងទៅលើកាន់តែខ្ពស់កាលណាយើងទាញចុះមកក្រោមចេះដ្រូននឹងហោះចុះមកក្រោមវិញតែប៊ូតុងខាងនេះបើសិនជាយើងទាញចុះក្រោមរហូតដល់ដីហើយយើងនៅតែទាញទៀតគឺដ្រូនហ្នឹងគឺរលត់តែម្ដង motor របស់វាគឺឈប់វិលហើយអញ្ចឹងសម្រាប់ប៊ូតុង joystick ខាងឆ្វេងនឹងដដែលបើសិនជាយើងកាច់វាមកស្ដាមចេះក្បាលដ្រូននឹងបត់មកស្ដាមចេះបើសិនជាយើងកាច់មកឆ្វេងក្បាលដ្រូននឹងកាច់មកឆ្វេងចេះសម្រាប់joystick ខាងស្ដាំគឺយើងប្រើសម្រាប់បញ្ជាដ្រូនឲ្យហោះទៅមុខកាលណាយើងរុញទៅមុខអញ្ចឹងដ្រូនហោះទៅមុខទាញថយក្រោយដ្រូនហោះថយក្រោយងាកទៅស្ដាំដ្រូនហោះទៅស្ដាំងាកទៅឆ្វេងដ្រូនហោះទៅឆ្វេងទៅតាមមុខកាមេរ៉ារបស់វាអញ្ចឹងសម្រាប់អ្នកនរគ្នាដែលរៀនបង្ហោះដំបូងគឺត្រូវឈរឲ្យចំពីក្រោយដ្រូនអញ្ចឹងកុំឲ្យឈរពីចំហៀងឈរពីឆ្វេងឈរពីស្ដាំឈរឲ្យចំពីក្រោយយើងបង្ហោះឡើង1ម៉ែត្រ2ម៉ែត្រមកចាំយើងរៀនវិជ្ជា joystick ខាងស្ដាំនេះសិនហើយយើងដកដៃចេញពី joystick ខាងឆ្វេងនេះដៃវិជ្ជាខាងឆ្វេងហ្នឹងចេញសិនយើងរៀនវិជ្ជាទីតាំងវាសិនរៀនស្មានកម្លាំងវាត្រូវចាំយើងចាប់ដើមឡើងកម្ពស់ហើយនឹងឡើងលើចុះក្រោមបាត់ទៅស្ដាំបាត់ទៅឆ្វេងអញ្ចឹងយើងដកដៃចេញនេះគឺដើម្បីកុំឲ្យយើងច្រឡំជាងការយើងចង់ឲ្យដ្រូនទៅស្ដាំthìយើងកាច់សញ្ញាខាងនេះទៅស្ដាំតែពេលខ្លះយើងច្រឡំដោយកាច់សញ្ញាបង្វិលចង្កូតនេះមកស្ដាំវិញអញ្ចឹងអ្នកនរគ្នាអាចច្រឡំអញ្ចឹងវាល្អពេលដែលយើងបង្ហោះដំបូងយើងត្រូវស៊ាំដៃយើងជាមួយនឹងjoystick ខាងស្ដាំនេះច្បាស់សិនចាំបង្ហោះឡើងអូខេហើយសម្រាប់ប៊ូតុងខាងលើនេះគឺនេះគឺល្បឿនvolume ខាងលើដៃចអុលខាងឆ្វេងនេះល្បឿន1ល្បឿន2និងល្បឿន3កុងទ័រ 100% កុងទ័រ 75% កាលណាលឺទីតម្ដងនេះកុងទ័រធម្មតាកុងទ័រ 50% ល្បឿន 70% ល្បឿន 100% មានថាល្បឿនលឿនហើយសម្រាប់volume ខាងស្ដាំនេះវិញប្រើចអុលដៃនេះគឺយើងប្រើសម្រាប់សេរីក្នុងកាមេរ៉ាវាឡើងចុះគឺយើងអាចសេរីបានប្រហែលជា45ដឺការ៉េប៉ុន្តែវាយឺតទេវាអត់លឿនទេយឺតអូខេសម្រាប់ប៊ូតុងចអុលដៃខាងស្ដាំនេះដែរគឺយើងប្រើសម្រាប់ថតស្លឹកចុច1ថតស្លឹកបើចុចជាប់ចាស់ record video ចុចជាប់លើសទេគឺត្រូវចាប់ផ្ដើម record video ហើយសម្រាប់ប៊ូតុងចអុលដៃខាងឆ្វេងគឺយើងប្រើសម្រាប់ចុច1ហោះឡើងតែម្ដងកាលណាយើងបើកដ្រូនមកបើករីម៉ូតមកចុចដល់ប៊ូតុងខាងឆ្វេងមួយ wall slap គឺដ្រូនហោះឡើងតែម្ដងទីទៀតខ្ញុំនឹងសាកឲ្យមើលហើយសម្រាប់ប៊ូតុង4នេះអានេះគេហៅប៊ូតុង trim ហ្នឹងមានន័យថាបើសិនជាដ្រូនហោះទៅចេះតែដែតទៅស្ដាំអូតូម៉ាទិកអញ្ចឹងយើងចុចខាងឆ្វេងដើម្បីទប់កុំឲ្យវាដែតទៅស្ដាំបើវាចេះតែដែតទៅឆ្វេងយើងចុចទៅស្ដាំដើម្បីកុំឲ្យវាចេះតែដែតទៅស្ដាំឬមួយទៀតអ្នកនរគ្នាអាចប្រើវាឲ្យហោះអូតូម៉ាទិកមានថាខ្ញុំចង់ឲ្យវាហោះថតទៅស្ដាំតិចអញ្ចឹងខ្ញុំចុចអាប៊ូតុងស្ដាំនេះច្រើនដងមកកាលណាយើងចុចច្រើនវាហោះទៅស្ដាំកាន់តែលឿនបើយើងចុចតិចវាហោះទៅយឺតអញ្ចឹងទៅប៉ុន្តែបើយើងចង់ឈប់វិញយើងចុចឆ្វេងមកវិញណាតម្រឹមវាមកដូចដើមវិញនេះដូចគ្នាដែរដូចប៊ូតុងពីរនេះដែរគឺអានេះសម្រាប់តម្រឹមមុខក្រោយហើយប៊ូតុងមួយចុងក្រោយគេនេះគឺប៊ូតុង return ប៊ូតុងត្រឡប់ក្រោយហើយនឹងប៊ូតុង headless mode កាលណាយើងចុចតែមួយចេះគឺវាត្រឡប់ក្រោយសម្រាប់ drone ធម្មតាវានឹងហោះត្រឡប់ថយក្រោយវិញប៉ុន្តែវាអត់ត្រូវអត់ recommend ឲ្យអ្នកនរគ្នាប្រើអាប៊ូតុងហៅវាត្រឡប់ក្រោយហ្នឹងទេ
แต่ headless mode ល្អតែបើយើងអត់ស្ទាត់ក៏មិនគួរប្រើដែរអញ្ចឹងប៊ូតុងមួយនេះគឺមិនគួរប្រើទេបើសិនយើងអត់ស្ទាត់សម្រាប់បើសិនជាយើងចង់ប្រើ headless mode យើងចុចវាជាប់មកគឺសូតែតែភ្លើងលើ drone វាចាប់ដើម load ភ្លឹបផ្លែតអាហ្នឹងគឺយើង active headless mode ហើយ headless mode ហ្នឹងគឺជាមុខងារមួយដែលយើងបញ្ជាដោយមិនបាច់ដឹងទិសកាលណាយើងបើក headless mode ហើយdrone ហ្នឹងតួ drone បែរមុខទៅណាក៏ដោយយើងរុញសញ្ញានេះទៅមុខគឺវាហៅទៅមុខអញ្ចឹងតែម្ដងប៉ុន្តែអ្នកនរគ្នាមិនគួរប្រើទេបើសិនជាអត់យល់អត់ច្បាស់ប៉ុន្តែបើយើងចង់ប្រើ headless mode គឺយើងរកកន្លែងឆ្លាស់ហើយយើងព្យាយាមយល់របៀបសិនកាលណាយើងយល់ពីរបៀបប្រើវាហើយគឺស្រួលតែម្ដង headless mode ហ្នឹងយើងប្រើងាយស្រួលសម្រាប់នៅពេលដែលយើងចង់ធ្វើ selfie ឬក៏ថតរូបខ្លួនឯងអញ្ចឹងវាងាយស្រួលអូខេសម្រាប់កម្មវិធីទូរស័ព្ទគឺយើងដូចបានប្រាប់អញ្ចឹងមុននឹងមើលកាមេរ៉ាវាបានអ្នកនរគ្នាត្រូវភ្ជាប់ Wi-Fi ទូរស័ព្ទរបស់យើងហ្នឹងជាមួយនឹង Wi-Fi drone ដោយសារ drone ហ្នឹងគឺមាន Wi-Fi មកជាមួយស្រាប់ដែលផ្ដើមដោយអក្សរ M8 1080 pixel ហើយបន្តមានលេខកូដវានៅពីក្រោយបើសិនជា drone ហ្នឹងភ្ជាប់ជាមួយនឹងកាមេរ៉ា 4K វានឹងដាក់ M8_4K តែម្ដងអញ្ចឹងយើងភ្ជាប់កាមេរ៉ាយើងភ្ជាប់ Wi-Fi ជាមួយនឹងកាមេរ៉ា drone មក Wi-Fi នេះគឺវាចេញពីក្នុង drone មកតែម្ដងអត់មានត្រូវការ Wi-Fi បន្ទាប់ពីភ្ជាប់ Wi-Fi ជាមួយនឹង drone ហើយគឺយើងបើកកម្មវិធី H-Fun ហ្នឹងមកនឹងចេញផ្ទាំងនេះចេញមកហើយអញ្ចឹងយើងចុច start បន្តមកទៀតយើងនឹងឃើញកាមេរ៉ាចេញពី drone តែម្ដងនេះអញ្ចឹងអ្នកនរគ្នាអាចបញ្ជា drone ឲ្យថតរូបតាមរយៈremote បញ្ជាក៏បានតាម tele ក៏បាននេះដោយចុចប៊ូតុងខាងស្ដាំនេះដើម្បីថតស្លឹកចុចជាប់ដើម្បី record video ឬក៏អ្នកនរគ្នាអាចចុចលើនឹងតែម្ដងរូបកាមេរ៉ានេះគឺថតស្លឹករូបកាមេរ៉ាវីដេអូគឺថតវីដេអូហើយនេះគឺជាប៊ូតុងរូបកាមេរ៉ានេះសម្រាប់បដូរកាមេរ៉ាពីកាមេរ៉ាលើមកកាមេរ៉ាក្រោមអូខេហើយបន្តមកទៀតកន្លែងនេះគឺយើងអាចចូលទៅមើលរូបថតដែលយើងបានថតហើយប៉ុន្តែបើយើងdrone នេះគឺថតហើយគឺចូលក្នុងទូរស័ព្ទតែម្ដងយើងអត់ត្រូវការប្រើ memory ឬក៏អីទេវាមានសម្រាប់កម្មវិធីដាក់លើទូរស័ព្ទនេះយើងអាចប្រើបញ្ជាប្រហោះ drone នឹងជំនួសដៃបញ្ជារបស់វាក៏បានដែរប៉ុន្តែអត់ recommend ឲ្យបញ្ជាតាមដៃកម្មវិធីវាទេគួរតែប្រើដៃបញ្ជារបស់វានឹងបញ្ជាធម្មតាអូខេឥឡូវយើងចាប់ផ្ដើមបង្ហោះសារ drone Traveler Pro S17 សាមើលដំបូងឡើងគឺយើងបើកភ្លើង drone ម្ដងទៀតគឺចុច1ចុចជាប់មកដែរទៀតយើងបើក remote controller ចុចនេះមួយមកចុច remote controller ជាមួយ drone នេះជាប់ automatic យើងអត់ជាប់វាទេទុកវាចោលផ្លែមកអូខេបន្តទៀតយើងភ្ជាប់កាមេរ៉ាជាមួយ drone អញ្ចឹងយើងត្រូវភ្ជាប់ Wi-Fi drone ជាមួយនឹងទូរស័ព្ទអញ្ចឹងកាលណាយើងបើក drone មកមាន Wi-Fi មកលុតចេញមកពីក្នុង drone តែម្ដងគឺផ្ដើមដោយអក្សរ M8 បើកាមេរ៉ា 1080 គឺវាផ្ដើមដោយអក្សរ M8_1080p ហ្នឹងអញ្ចឹងយើងចុចភ្ជាប់កាមេរ៉ាវាមកក្នុងទូរស័ព្ទរបស់យើងក៏ត្រូវមានកម្មវិធីមួយឈ្មោះថា H-Fun អញ្ចឹងយើងត្រូវ download កម្មវិធីដាក់ទូរស័ព្ទសិន H-Fun អូខេ H-Fun ដូចកម្មវិធីរបស់ SG 900ដែរទៅ start អញ្ចឹងយើងនឹងឃើញកាមេរ៉ាវាចេញមកតែម្ដងអូខេឥឡូវយើងចាប់ផ្ដើមដាក់ទូរស័ព្ទនៅលើនេះបើអ្នកនរគ្នាមិនទាន់ស្ទាត់មិនគួរប្រើទូរស័ព្ទដើម្បីបញ្ជាទេយើងប្រើ remote ដើម្បីបញ្ជាវាស្រួលជាងអញ្ចឹងខាងនេះហៅតែដៃវាសិនឲ្យវាស្រួលកាន់អូខេមុននឹងហោះឡើងយកល្អយើងគួរធ្វើការ reset វាមួយមុននឹងហោះឡើងអូខេមុននឹងហោះឡើងយើងអរគ្នាគួរតែធ្វើការ reset មួយមុននឹងហោះឡើងតែមុននឹង reset គឺយើងត្រូវដាក់ drone ឲ្យស្មើអញ្ចឹងកុំឲ្យផ្អៀងកាលណាយើងផ្អៀងទៅខាងណា drone ហោះទីនៅខាងហ្នឹងឯងអញ្ចឹងសំខាន់មែនតើគ្រប់រាល់ពេលមុននឹងហោះឡើងយើងគួរតែធ្វើអញ្ចឹងយើង reset បែបនេះកុំសញ្ញាទាំងពីរហ្នឹងចូលក្នុងទាំងពីរមកកែងខាងក្នុងទាំងពីរកុំចូលក្នុងមកលើសតែ drone លើញាក់ភ្លើងភ្លឹបអញ្ចឹងយើង reset ហើយអញ្ចឹងយើងអាចហោះឡើងមកតែម្ដងដោយចុចប៊ូតុងមួយចោលដៃនេះចោលដៃឆ្វេងនេះចុចប៊ូតុងចោលដៃឆ្វេងនេះគឺ drone ហោះឡើងតែម្ដងdrone នេះវាហោះនឹងដោយសារវាមាន
camera ខាងក្រោមដើម្បីរក្សាលំនឹងthếចាប់ផ្ដើមឡើងឲ្យវាខ្ពស់យ៉ាងបន្តិចចឹងពេលដែលវាហោះឡើងគឺវានឹងតែម្ដងដោយសារវាមានកាមេរ៉ាខាងក្រោមដើម្បីរក្សាលំនឹងខ្ញុំទុកដៃ remote ចោលនេះក៏ drone នឹងនៅតែហោះនឹងមានវិជាទេចឹងស្រួលវិជាចឹងយើងប្រើសញ្ញាខាងឆ្វេងនេះយើងប្រើសញ្ញាខាងស្ដាំនេះគឺដើម្បីវិជា drone ឲ្យទៅមុខដូចថយក្រោយនេះសញ្ញាខាងស្ដាំនេះទៅមុខថយក្រោយឬទៅស្ដាំហើយវាទៀតតិចអញ្ចឹងយើងប្រើសញ្ញាខាងស្ដាំនេះឆោតតិចស្ដាំនេះសម្រាប់វិជា drone ទៅមុខហើយក្រោយទៅមុខហើយក្រោយងាកមកស្ដាំងាកមកឆ្វេងអញ្ចឹងអ្នកនរគ្នាពេលដែលផលដំបូងគួរតែរៀនប្រើសញ្ញាខាងស្ដាំនេះសិនបលែងសញ្ញាខាងឆ្វេងចោលសិនដើម្បីផ្សំឲ្យយើងស្ទាត់សិនណាប៉ុន្តែយើងត្រូវចាំថាយើងឈរឲ្យចំពីក្រោយ drone អញ្ចឹងកុំឲ្យឈរពីចំហៀងឬក៏ឈរទល់មុខព្រោះយើងបាក់វិជាអញ្ចឹងបើសិនជាយើងចង់ឲ្យ drone ហ្នឹងហោះឡើងទៅលើខ្ពស់ឬក៏ចុះមកក្រោមគឺយើងប្រើឆោតស្ទីកខាងឆ្វេងនេះវិញយើងប្រើឆោតស្ទីកខាងឆ្វេងនេះវិញដើម្បីទាញកម្ពស់វាដើម្បីឲ្យវាហោះឡើងលើឬក៏ទាញឲ្យវាហោះចុះក្រោមមានថាឲ្យវាមកទៀតបន្តិចអូខេយើងទាញចុះមកក្រោមមក drone នឹងចុះមកក្រោមហើយយើងរុញឡើងទៅលើគឺ drone ហោះឡើងទៅលើហើយតែសញ្ញាខាងឆ្វេងចឹងដែរបើសិនជាយើងរុញវាមកឆ្វេងគឺ drone នឹងបត់ក្បាលមកឆ្វេងតែកាលណាយើងរុញវាទៅស្ដាំ drone នឹងបត់ក្បាលមកស្ដាំវិញអូខេ